trời ơi, trời ơi. ទទួលវីដេអូថ្មីៗប្លែកៗសូមបងចូលក្នុង Channel Daily Pokegirl ឬក៏ឈ្មោះស្រីស្រស់សម្រាប់ទាំងវងសូមបងចុចលើពាក្យ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗនិងដើម្បីលើកទឹកចិត្តបងឲ្យបានបង្ហោះវីដេអូជារៀងរាល់ថ្ងៃសូមបងចុចលើពាក្យ Subscribe នេះទៅវាលោតរូបកណ្ដឹងបងចុចលើរូបកណ្ដឹងនៅពេលដែលមានវីដេអូថ្មីៗវានឹងលោតឲ្យបងសូមអរគុណចំពោះបងប្រុសដែលបានចុច Subscribe